សូមគោរពនិងសូមជម្រាបសួរបងប្អូនបងប្អូនប្រិមត្តដែលនិយមតាមដានព័ត៌មាននិងចំណេះដឹងផ្សេងផ្សេងតាមសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះដែរខ្ញុំបានលើកយកនៅព័ត៌មានមួយយើងមកជម្រាបជូនដល់បងប្អូនទាំងអស់គ្នាបានដឹងចាំមានចំណងជើងថាពេលនេះស្រីស្អាតចរិយាពេជ្រត្រូវបរោះអូស្ត្រាលីចាអូស្ត្រាលីការយកទៅក្រៅបាត់ហើយចង់ដឹងព័ត៌មានលម្អិតសូមបងប្អូនទាំងអស់គ្នាតាមដានទស្សនាជាមួយនាងខ្ញុំទាំងអស់គ្នានារីខ្មែរដ៏ស្រស់ស្អាតដាច់គេម្នាក់ស្រីស្អាតចរិយាពេជ្រត្រូវបរោះអូស្ត្រាលីការយកទៅក្រៅបាត់ហើយស្រីស្អាតចរិយាពេជ្របានសម្រេចចិត្តលាភិបនៅលីវរបស់ខ្លួនដែលបានរៀបការជាមួយបរោះខ្មែរដែលរស់នៅប្រទេសអូស្ត្រាលីក្រោយពីបានស្រឡាញ់គ្នាអររយៈពេលជាង5ឆ្នាំតាមរយៈ Facebook ចរិយាពេជ្របាននិយាយថាក្នុងថ្ងៃមង្គលការនេះខ្ញុំពិតជារំភើបចិត្តខ្លាំងណាស់ពីព្រោះក្តីស្រមៃមួយដែលនារីគ្រប់រូបចង់បានអ្វីដែលខ្ញុំប្រាថ្នានៅក្នុងជីវិតគឺពុំមានអ្វីច្រើននោះទេសូមឲ្យស្វាមីស្រឡាញ់ស្មោះស្ម័គ្រមួយទលឹងមួយចេះយល់ចិត្តនិងអធ្យាស្រ័យគ្នាទៅវិញទៅមកជាពិសេសខ្ញុំជាមនុស្សម្នាក់ដែលពូកែខឹងតែគាត់ជាមនុស្សពូកែលួងដូច្នេះហើយទើបខ្ញុំសម្រេចចិត្តជ្រើសរើសចាយកគាត់ជាគូក្រងគាត់នៅមានចំណុចល្អល្អជាច្រើនទៀតដែលខ្ញុំមិនអាចរៀបរាប់អស់ចរិយាពេជ្រថែមទាំងនិយាយទៀតថាអរគុណបងដែលបានចូលមកក្នុងជីវិតរបស់អូនអូននឹងថែរក្សាចំណងអាពាហ៍ពិពាហ៍នេះរហូតដល់ពួកយើងចាស់រៀងរៀងខ្លួនគួរបញ្ជាក់ផងដែរថាចរិយាពេជ្របានបោះបង់អាជីពសិល្បៈចោលអស់ជាច្រើនឆ្នាំក្រោយពីនាងបានសាងស្នេហ៍ជាមួយស្វាមីរបស់ខ្លួនដែលនាងបានងាកទៅចាប់យកអាជីពរកស៊ីជំនួសវិញនាងនិងស្វាមីពុំទាន់ចេញទៅរស់នៅប្រទេសអូស្ត្រាលីភ្លាមៗនោះទេដោយសារនាងកំពុងជាប់រវល់នៅក្នុងការងាររកស៊ីចានេះគឺជារូបភាពចាកូនក្រមុំនិងកូនកំលោះពិតជាស្រស់ស្អាតមែនតើអរគុណសម្រាប់ការតាមដានស្ដាប់ក៏ដូចជាការតាមដានទស្សនារបស់អស់លោកនាងសូមបងប្អូនជួយចុច Like Share Subscribe ដើម្បីទទួលបាននូវចំណេះដឹងនិងព័ត៌មានថ្មីៗទៀតសូមអរគុណនិងសូមជម្រាបលា